អតីតខ្សែការពីររបស់ Chelsea និង Arsenal លោក Ashley Cole បានຈັດទុកម្ចាស់ពានបាល់ដក5สมัย Cristiano Ronaldo ថាជាគូប្រកួតដែលពិបាកតតាំងបំផុតក្នុងអាជីពរបស់ខ្លួន V active ជីវិតកាន់តែរីករាយកាន់តែរស់រវើអតីតកីឡាករក្រុមបាល់ទាត់ជម្រើសជាតិអង់គ្លេសរូបនេះបានចំណាយពេលប្រមាណ15ឆ្នាំនៅ Premier League រវាងឆ្នាំ1999ដល់ឆ្នាំ2014ដែលលេងឲ្យ Arsenal នឹងឆេនស៊ីជាចរាងឆ្នាំហើយបានចូលរួមคริสตัลพาเลซមួយរយៈខ្លីក្រោមកិច្ចសัญญាខ្ចីពីក្លឹបកាំភ្លើងធំលោក ಕೋ បានជួបតតាំងជាមួយនឹងខ្សែប្រយុទ្ធឆ្នាំជាចរាងរូបនៅក្នុងអាជីពរបស់ខ្លួនប៉ុន្តែមានតែរូណាល់ដូប៉ណូសដែលលោកកត់ថាជាគូប្រកួតដ៏ពិបាកតតាំងបំផុតសមាជិកដែលធ្លាប់ឈ្នះពានមាសព្រីមៀរលីកជាមួយអាសេណាល់រូបនេះបានចាត់ទុកថាខ្សែប្រយុទ្ធឆ្នើមរបស់ក្លឹបអាល់ណាស៊ើ ជាកីឡាករបាល់ទាត់ដ៏ពេញលែងមេរុបហើយបញ្ចូលពីរបៀបដែលអតីតខ្សែប្រយុទ្ធស្លាបរបស់ Manchester United រូបនេះសម្រាប់ខ្លួនបានយ៉ាងល្អតនឹងការលេងនៅលីកកម្ពុជាអង់គ្លេសបន្ទាប់ទៅជារួមក្រុម Baysaid ក្រហមក្នុងវ័យក្មេងពីក្លឹប Portugal Sporting Lisbon អតីតខ្សែការពារស្លាបរបស់ក្រុមជម្រើសជាតិអង់គ្លេសរូបនេះអាចអាចថាវាជាសមិទ្ធអក្សរនៅពេលដែលលោកជួបតតាំងជាមួយនឹង Ronaldo លោកខលបាននិយាយថា ជាច្រើនឆ្នាំមកហើយដែលគ្រីស្ទ ியான ូរូណាល់ដូនិងខ្ញុំមានការប្រកួតប្រជែងដល់ខ្លាំងៗហើយយើងមានការគ្រប់គ្នាទៅវិញទៅមកគាត់មក프리미어លីកតាំងពីក្មេងដែលមិនសូវមានគេស្គាល់ប៉ុន្តែគាត់ប្រៅពេក្លីដើម្បីស្វែងយល់ពីរបៀបលាយជាកីឡាករគម្រិតកំពូលគាត់មានឆន្ទៈក្នុងការរៀនសូត្របន្តែមនិងសម្ rob ខ្លួនគាត់ខ្លាយជាកីឡាករល្អបំផុតនៅលើលោកនិងខ្លាយជាម៉ាស៊ីនគាត់មានគ្រប់យ៉ាងគាត់អាចញាក់បាល់គាត់អាចប្រែឬបឿនរត់ពីក្រោយគាត់អាចលោត គាត់អាចតែបាល់គាត់អាចបំលាស់ជោលនឹងជិញទៅក្រៅប្រអប់ដូច្នេះខ្ញុំអាចនិយាយបានថាគាត់ធ្វើឲ្យខ្ញុំជួបនៅសុបិនអក្រក់ប៉ុន្តែអ្នកបានដឹងពីកម្រងរបស់គ្នាទៅវិញទៅមកហើយយើងធ្វើឲ្យកាន់តែប្រសាឡើងជាមួយគ្នានៅពេលនេះលោកក៏បានចាក់ចេញពីលីកកំពូលអង់គ្លេសក្នុងឆ្នាំ2014 តើជួមក្លឹបអ៊ីតាលីរូម៉ាហើយបន្តអាជីពនៅក្លឹបអាមេរិក LA Galaxy មុនពេលត្រឡប់ទៅអង់គ្លេសវិញនឹងចូលនិវត្តន៍នៅក្លឹប Derby County ក្នុងឆ្នាំ2019ក្នុងវ័យ38ឆ្នាំដោយឡែករណាល់ដូដែលបច្ចុប្បន្នមានវ័យ39ឆ្នាំទៅហើយនៅតែអាចបន្តអាជីពរបស់ខ្លួនដោយលេងឲ្យក្លឹប Al Nassr និងក្រុមបាល់ទាត់ចម្រេចជាតិប៉ូទុយហ្គាល់ We active ជីវិតកាន់តែរីករាយកាន់តែរួសរើ AMS spawn đậm mấy kỳ lạ.